ធ្វេងអស់នឹងដល់ហើយហូបហើយខ្ញុំចេះយកចរំនឹងដាក់ធុងអីអុយឯងពិបាកបងរាល់ថ្ងៃដឹងតែបងឥឡូវគេអត់ចូលចិត្តទេណាចូលសម្រាប់ទេនៅចូលឯងប្រាប់វារាល់ថ្ងៃវាអត់ចេះស្ដាប់និយាយពីប្តីឯងវិញអើយបិទថ្នោតតាមពីម៉ោង3ថ្នោតអត់បិទថ្នោតដើរត្រេមត្រន់ត្រេមត្រន់ប្តីគេគេបិទថ្នោតតាមពីថ្ងៃទៅលេងហើយម៉ោង7ម៉ោង8អីហ្នឹងគេហើយអាឯងម៉ោងមិន10ពី10នៅដើរផ្លុំផេះឡើយហើយឆ្មើណាវាបានហនុមុតឆ្ងល់អញ្ចឹងមិនកូនតែមកឆ្ងល់ហើយមើលឯងចង់ឡើងតែទូ100000បានហើយពីខាំហើយចិត្តតែខ្លាញ់ហើយនឹងបែក អើយលក់ផ្អែមបានតែមើលចាយបានអីចង់ដៃគេនឹកឃើញចង់ទៅរកក្រូចអើយអ្នកណុកអអ្នកណាណានអ្នកណានថែមយកមកអើយលក់ដើម្បីចំណេញបានសំខ្លះទៅចង់ដៃគេណាបងទៅណាដែរអ្នកអើយ អ្នកខ្ញុំថាទៅទិញក្រូចអ្នកសុកហ្នឹងណា ចឹងហើយហើយទិញច្រើនហើយ អត់ទេអ្នកទិញតិចតួចហ្នឹងណា ចឹងហើយខ្ញុំរត់ទៅរកក្រូចដែរហ្នឹងណាថាទៅរកទិញទៅបោះអីមួយទៅបានចំណេញខ្លះសំហ្នឹងអត់ធ្វើអីទេសំទៅចង់ដៃគេតោះយើងទៅចឹងអើយខ្លួនម៉ៃធ្វើអីហ្នឹង អូពងហូតហ្វាយមកមីងហូតហ្វាយអូមីងតៃមកដែរមកមីងហូតហ្វាយ ស្បាយខ្លាំង មកគេនេះបានអង្គុយអូនេះដំអិនអង្គុយអូនអាប៉អី300ចាំតែខ្ញុំយកឲ្យនេះអូនេះអូតិចបាត់ខ្មៅគូតអស់ទៅ មីងអី នេះដល់ស្បាយណាហើយដាក់ទៅនឹងផឹកខ្មៅដាក់ ថ្ងៃមុនណាមីងឯងដឹងអត់អាថ្ងៃការអ្នកស៊ូហ្នឹងទៅចងដៃឡង100000ហើយបានតែ2ខាំហើយសិតតែច្បែកហើយនឹងខ្លាញ់មីងឯងបានទៅចងអត់ បានទៅចងទៅក្មួយតែមីងអត់លុយមីងចង់តែ50000 អូ មីងលក់ផ្អែមពុំធ្វើអី នេះនេះក្មួយអើយពុំចលក់ស្វាយបាំទេមក ញ៉ាំស្បាយនេះមកមីង អត់អីទេក្មួយ បាយទៅទៅ ថ្ងៃនេះខ្ញុំឆ្កល់មិនតិចនេះដល់គេនៅអត់ថ្ងៃមុនការកូនអស់ឆ្កល់លីងហើយ មិញលឺនិយាយអីល្ងងល្ងងលូលូ3 4ណា អូមិននិយាយពីអ្នកស៊ូហ្នឹងណាមីងអារឿងលក់សាច់លក់អីហ្នឹងហ៎ មីងចងដៃថ្ងៃមុនណាបានឆ្អឹងប្រហែលមកញិបហើយគ្មានគ្មានសាច់គ្មានអីក្មួយអើយទេយំ ហេ បាក់បាក់ អារម្មណ៍ទិញឆ្កល់ពួកនេះនិយាយដើមអីលន់ អឺអ្នកស៊ូទៅណាផង ហេថាមិនទិញឆ្កល់តិចហ្នឹងណា ចឹងហើយមកហូបស្វាយទៅ ហីមិនដូចលឺណាគេស៊ីត្រោកខ្ញុំហី នេះមកញ៉ាំស្វាយ ខ្ញុំនេះវាក៏មិនចង់ធ្វើអញ្ចឹងដែរប៉ុន្តែទំនៀមទម្លាប់អ្នកភូមិយើងហ្នឹងលក់សាច់តាមពី4 5ឆ្នាំមកហើយណាអើយ អូអ្នកឯងក្មួយឯងជួយពិចារណាគ្នាមើលអាប្រពៃណីខ្មែរយើងពីដើមអើយណាក្មួយអត់មានតែអាប្រពៃណីដែលចាក់មីក្រូលក់សាច់ហ្នឹងទៅមានអា3 4 5ឆ្នាំនេះមែនទេមើលគិតជួយពិចារណាថាគួរតែបន្តឬក៏បញ្ឈប់ត្រឹមហ្នឹង។